ពុកម៉ែបងប្អូនថ្ងៃនេះអតិថិជនគាត់បានយក iPhone 11យកមកធ្វើការផ្លាស់ប្ដូរអេក្រង់ហើយនិងផ្លាស់ប្ដូរក្នុងក្រោយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមាននៅទូរស័ព្ទ iPhone គ្រប់ model ទាំងអស់ដែលមាននៅបញ្ហាបែកផ្នែកខាងក្រោយបញ្ហាបែកអេក្រង់ឬមួយក៏មានបញ្ហាជាប់ iCloud ឬមួយក៏មានបញ្ហាផ្នែកម៉ាស៊ីនណាមួយនោះបងប្អូនអាចអញ្ជើញយកមកធ្វើការជួសជុលឬក៏ផ្លាស់ប្ដូរនៅហាង Camco Fix Mobile Service របស់យើងទាំងពីរសាខាបានបាទដោយពុកម៉ែបងប្អូនអញ្ជើញមកជួសជុលឥឡូវនេះយើងមាន promotion ថែមកាសជាមួយនឹងឆ្នាំងសាកទៀតអញ្ចឹងបងប្អូនគ្រាន់តែធ្វើតាមលក្ខខណ្ឌទៅគឺយើងទទួលបានមួយអញ្ចឹងអរគុណច្រើនពុកម៉ែបងប្អូនយើងជួបគ្នាវីដេអូក្រោយបញ្ហាទាំងអស់នេះឈប់បារម្ភទៅបងប្អូនអាចអញ្ជើញមកទទួលសេវាកម្មជួសជុលនិងផ្លាស់ប្ដូរនៅហាង Camco Fix Mobile Service របស់យើងបានពុកម៉ែបងប្អូនយើងមាន free ជូនជាមួយនឹងកាហ្វេនិងភេសជ្ជៈផ្សេងៗជូនបងប្អូនពិសាដោយអត់គិតថ្លៃហើយយើងមាន promotion បញ្ចុះតម្លៃជូនបងប្អូនដោយគ្រាន់តែធ្វើការចុច like និង share មួយគឺបងប្អូននឹងទទួលបានការបញ្ចុះតម្លៃពិសេសផងដែរអូខ្ញុំភ្លេចប្រាប់នៅមានមួយទៀតបងប្អូននៅពេលដែលបងប្អូនមកទទួលសេវាកម្មជួសជុលនៅហាង Camco Fix Mobile Service របស់យើងទាំងពីរសាខាគឺយើងមានថែមជូននៅកាដូពិសេសជាមួយនឹងកាស AirPod និងដុំសាកថ្មជូនបងប្អូនដោយឥតគិតថ្លៃផងដែរដូច្នេះពីរនេះគឺបងប្អូនអាចជ្រើសរើសយកមួយបានអរគុណពុកម៉ែបងប្អូនយើងជួបគ្នានៅវីដេអូក្រោយទៀត កម្កូហ្វិចមជ្ឈមណ្ឌលជួសជុលទូរស័ព្ទដៃទំនើបធានានូវគុណភាពតម្លៃសមរម្យសេវាកម្មរហ័សទាន់ចិត្ត។